អើលោកគ្រូធ្លាប់រែកទឹកទេតាំងពីតូចខ្ញុំធ្លាប់រែកដែរលោកបាទទឹករាប់រែកទៅទៅគ្រូរែកយ៉ាងម៉េចពេលរែកងាយស្រួលដល់បែងាយស្រួលលោកគ្រូងាយស្រួលដាក់ស្មាទាំងពីរដាក់ស្មាទាំងពីរហើយចឹងហ្មងហើយកាន់ដៃហើយហើយទៅបាទហើយម្យ៉ាងទៀតអាចធ្វើម៉េចអាចដាក់ស្មាតែមួយយ៉ាងទៀតដាក់ស្មាមួយក៏បានដែរលោកដាក់ស្មាតែមួយណាដាក់ស្មាមួយធុំនៅសងខាងចឹងធុំសងខាងបាទចឹងយើងលេចំធំធ្នាក់ដល់បែស្រួលរែកហ្នឹងដាក់ចំកណ្ដាលដងរែកចំកណ្ដាលដងរែកណាបាទដាក់កណ្ដាលដងរែកស្រួលហើយមកស្រួលរែកអញ្ចឹងហ្នឹងអញ្ចឹងឡើយយើងមើលនេះយើងមកមែននេះទុកដូចជាដងរែកមួយចាណាបាទដូចជាទុកដូចជាដងរែកដងរែកមួយដែលនេះជាចំណិចកណ្ដាលអាហ្នឹងកណ្ដាលដងរែកនេះចំណិចកណ្ដាលដងរែកដែលថាដាក់ស្មារែកមិញបាទហ្នឹងដាក់ហ្នឹងស្រួលរែកស្រួលរែកហើយបើស្នាយយើងមានកូនមុនលើកដាក់នៅខាងចុងចាចាត់ទុកដាក់ខាងចុងមួយមើលចាត់ទុកជាធុងទុកធុងទឹកធុងទឹកណាបាទដាក់កណ្ដាលចំណិចកណ្ដាលមួយណាកណ្ដាលដាក់ទៅដល់មកខាងនេះអត់មានតែវាមិនវិលលោកឃើញវាវិលដងរែងវិលតែម្ដងវាវិលបាទវាវិលជុំវិញជុំវិញអាក់វាបាទបាទកន្លែងស្មាហ្នឹងណាបាទបាទអញ្ចឹងដងរែងយើងបើសិនណាគេមានប៉ោតមួយធុំប៉ោតមួយតូចក៏បាសដែរបាសណាបើសិនណាយើងដាក់ចំកណ្ដាលដាក់ស្មាចំកណ្ដាលបាសណាក៏បាសដែរបាទបាសបាសទៅខាងបាសហាធុំបាទបាសធុំបាទចាឥឡូវដើម្បីនឹងឲ្យវាហើយដងរែកនេះស្ថិតនៅក្នុងទីតាំងលំនឹងដដែលបាទណាយើងយកអានេះមួយនេះធុងទឹកមួយទៀតណាបាទធុងទឹកមួយទៀតមួយទៀតតើគាត់ដាក់វាត្រង់ឡៃណាដើម្បីឲ្យវាមានលំនឹងហ្នឹងណាធុងទឹកនេះគាត់អាចឹងខ្ញុំអស់មកខ្ញុំដាក់នេះ30ហ្នឹងគាត់ណាចឹងអាធុងនេះប្រហែលជាស្មើគ្នាគាត់ព្រោះខ្ញុំឃើញកូនទាំងនោះ2គេនិយាយថាវាមានបាសតិចតួចណាបាទវាមានបាសតិចតួចយើងលាក់លាក់បាទលាក់លាក់កលកលស្មាយើងលេចំត្រង់ចំណុចណាមួយណាហ្នឹងចំណុចណាមួយដើម្បីឲ្យវាហ្នឹងបាទដល់វាហ្នឹងមិនស្រួលទេហើយដែលយើងមិនចេះកលចំកលឡើងហ្នឹងគឺយើងលេតម្រូវស្មាយើងណាចំចំណុចកដាលនៃក្នុងហ្នឹងអញ្ចឹងណាចាំលេយើងវាស់មើលយើងវាស់ចំណាយនេះមើលឃើញមិនដែរខ្ញុំគិតថានេះវាសូនបាទបាទមកដល់នេះ30ដល់នេះសូនដល់នេះ30ដែរស្មើគ្នាចម្ងាយវាស្មើគ្នាស្មើគ្នាតែចឹងវាស្រួលមែនបាទបាទបាទស្រួលចុះបើសិនណាជាយើងបកកើតម្ងន់ណាបកកើតម្ងន់ទៅខាងណាមួយឧទាហរណ៍ថាទៅខាងនេះដាក់ខាងនេះណាខ្ញុំដាក់ទៅខាងនេះគឺប៉ោតទៅជាប៉ោតមួយធំប៉ោតមួយធំបាទណាប៉ោតមួយធំប៉ោតមួយតូចតើគ្រូដាក់ស្មើយ៉ាងម៉េចអូឃើញទេចឹងការលៃរកស្មើដាក់ហ្នឹងនៅលើគ្រូអ្នកអ្នកហែកមិនហ្នឹងដល់បែរនិយាយសួរគឺយើងត្រូវលៃលៃទៅមិនលៃចំណុចចាប់នៃដងរែកលើស្មើរបស់យើងហ្នឹងបាទឲ្យត្រូវគ្នាចឹងចាំខ្ញុំខ្ញុំលៃខ្ញុំតែឡើងលៃដាក់ចេះនេះដាក់ចេះនេះវាស្មូនមកខាងនេះហ្នឹងអូវាបាសណាចឹងខ្ញុំទីចូលម្ល៉េះគ្រូម្ល៉េះនៅបាសណាណាហើយយើងស្មាណាស្មាយើងបើសិនណាជាយើងមានប៉ោតមួយធំប៉ោតមួយតូចយើងត្រូវដាក់ស្មាយើងចំចំណុចហ្នឹងដោយលៃអាប៉ោតធំពីប៉ោតធំទៅឲ្យលើស្មាយើងហ្នឹងឲ្យវាខ្លីមើលប្រវែងនេះខ្លីជាងមិនហ្នឹងបាទបាទខ្លីជាងមុននោះដែលស្មាគ្នាយើងប្រវែងនេះទៅប្រវែងនេះស្មាគ្នាបាទបាទយ៉ាងហ្នឹងចឹងលៃហ្នឹងអញ្ចឹងចិត្តនេះកាលណាចឹងទៅយើងបានលំនឹងមួយណាបាទបាទលំនឹងហ្នឹងគេយើងអាច
កាគឺអាចកាននេះបានទេក្នុងពេលដែលមានលំនឹងអញ្ចឹងណាយើងអាចកាននេះថាយ៉ាងម៉េចបានជាវាមានលំនឹងហ្នឹងតែវាត្រូវគ្រប់មិនត្រូវលក្ខខណ្ឌនឹងមិនខ្លះឃើញទេនិយាយថាបើអានេះ4អានេះនិយាយថា2យ៉ាងណាបាទបាទ1 2 2ជាង2ជាង2ជាងបាទអានោះថា2បើថាប្រវែងនេះមិនវាឡើងទៅដល់3ជាងឡើង3ជាង3ជាងឃើញទេអញ្ចឹងនិយាយតាក់ទងនឹងប្រវែងនេះហើយនឹងទម្ងន់នេះបាទបាទឃើញទេនៅគេប្រវែងប្រវែងបើសិនណាជាអានេះធ្ងន់ប្រវែងនេះកាន់តែខ្លីខ្លីអញ្ចឹងបើសិនណាជាអានោះស្រាលស្រាលប្រវែងនេះវាកាន់តែវែងវែងបាទអញ្ចឹងយើងគិតថាបើយើងគុណអាទម្ងន់នេះជាមួយនឹងអាប្រវែងនេះទៅហើយអានេះអានេះហើយជាស្មើគ្នាស្មើគ្នាព្រោះវាស្មើគ្នាមានលំនឹងហ្នឹងណាបាទបាទខ្ញុំវោះហ្នឹងបាទវោះហ្នឹងវោះមកណាអូ22បាទ22ចឹង day on របស់យើងវាស្មើនឹងម៉ែអូ day on 22 22អូ22សង់ទីម៉ែត្រសង់ទីម៉ែត្រអញ្ចឹងវាស្មើនឹងម៉ែត្រវាទៅជាម៉ែត្រអូ 0.22 ម៉ែត្រ22ម៉ែត្របាទហើយយើងនេះធ្ងន់វាបាទនេះក៏មកដកយូរហើយនេះវាស់អានេះសិនណាវាចាំដកទាំងពីរហ្មងអញ្ចឹងវាស់ហ្នឹងវាស់ហ្នឹងសិនសាមសិបប្រាំបួនបាទអញ្ចឹងដេដឺវាស្មើនឹង39សង់ទីម៉ែត្រអញ្ចឹងវាស្មើនឹង 0.39 ម៉ែត្រតាមបួនម៉ែត្រណាចេញយើងខ្លាំងណាខ្លាំងហ្នឹងណាគូយើងខ្លាំងអានេះបាទទី1អានេះទី1ណាបាទទី1255លោក250 gram បាទ255 250 gram ចឹងដេខាងលើខាងលើអងទៅអងខាងលើទៅអងទៅអងបាទមក250 gram វាបំបីវាចេញជាគីឡូក្រាមគីឡូក្រាមវាស្មើនឹង0.25 គីឡូក្រាមគីឡូក្រាមបាទអញ្ចឹងអានឹងបីហ្នឹងវាត្រូវអានឹងម៉ាស់វាណាទៅជាញូតនទេអូអានឹងម៉ាស់វាបាទគុណតែជាញូតនយើងគុណនឹង10គុណនឹង10នេះអូគូនឹង10វាស្មើនឹង 2.5 ញូតនញូតនបាទញូតនអាហ្នឹងបាទអាហ្នឹងទី1បាទទី2140មានដាក់ទៅ P1 អញ្ចឹង P2អត់ទេ2ស្មើនឹង140ក្រាមក្រាមស្មើនឹងអញ្ចឹងវាស្មើនឹង0វា4គីឡូក្រាមអញ្ចឹងគុណនឹង10ទៅគុណ10ស្មើនឹង1.4ញូតន4ញូតនឥឡូវគុណ P1 គុណនឹង D1 ហ៎អញ្ចឹងយើងយក0.22 22គុណនឹងគុណនឹង2.5ពីវា5ហ្មងវាស្មើនឹង 0.39 គុណនឹង 1.4 អាគូគិតឃើញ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 បាទចានេះប្រហែលជាស្មើនឹង
0គ្វាមានមក0គ្វា55ញូតនម៉ែត្រមើល0គ្វា54មើលអានេះកាត់លេខកន្ទុយកន្ទុយចោលមើល0គ្វា50បាទ0គ្វា40ម៉ានចឹងណាមួយ0គ្វា55មើលបាទនេះ0គ្វា54អញ្ចឹងយើងឃើញតាមលទ្ធផលហ្នឹងអានេះស្អីគេញូតនម៉ែត្រញូតនម៉ែត្របាទបាទញូតនម៉ែត្រឃើញតែម៉ែត្រទៅទេណាតែយើងឃើញតម្លៃដែលគេផលគុណរវាងពេ1និង D1 ឃើញ0គ្វា55ញូតនម៉ែត្របាទចឹងពេ D2 គុណនឹងពេ2ឃើញ0គ្វា54ញូតនម៉ែត្រចឹងរូបគឺថាតម្លៃហ្នឹងវាខុសគ្នាច្រើនទេខុសបន្តិចនោះគាត់លៀង1តិចណាហ្នឹងតែតាមមើលលេខនេះមិនឃើញប៉ុណ្ណឹងទេណានៅមានកតុយទៀតក្នុងបាទមានកតុយទៀតបាទកតុយច្រើនទៀតគឺបើសិនថាជាយើងបង្កត់វាទៅយើងអាចឃើញវាប្រហែលគ្នាប្រហែលគ្នាបាទណាអញ្ចឹងយើងគិតថាតម្លៃហ្នឹងសឹងតែប្រហែលគ្នាណាតម្លៃដែលយើងគេអានានេះណាអញ្ចឹងដោយសារវាស្មើគ្នាបានធ្វើយើងហើយទឹកស្រួលហ្នឹងដែលជាតម្លៃដែលយើងបានមកពីពិសោធន៍បាទបាទតម្លៃដែលបានពិសោធន៍ហើយធម្មតានៅក្នុងពេលពិសោធន៍គឺតម្លៃវាមិនឃើញតែតែលៀងទេបាទជាក់លាក់ដូចជាតាមទិសដីទេបាទបាទបាទអញ្ចឹងដោយសារអាហ្នឹងហើយទើបធ្វើឲ្យយើងពេលដែលរែកទឹកទៅវាវាស្រួលវាស្រួលណាស្រួលណាស់ដល់យើងលៃហើយហូចចំណិតកណ្ដាលទៀតចំណិតកណ្ដាលដើម្បីឲ្យវាមានលំនឹងណាបាទបាទបាទ